ជាប្រវត្តិរស់នៅក្នុងក្រុងសៀមរាបការពីយប់មិញបានភ្នាក់ស្លន់ស្លោពីដំណេកក្រោយពីមានអគ្គីភ័យមួយគឺបានឆាបឆេះតាមមួយក្នុងស្ថិតនៅភូមិបន្ទាយចាស់សង្កាត់ស្លោក្រាម ហើយភ្លាមៗនោះដែរគេក៏ឃើញមានអន្តរាគមន៍ពីរថយន្តពន្លកអគ្គីភ័យរបស់ស្នងការនគរបាលខេត្តសៀមរាបនិងបញ្ជាការកងរាជអាវុធហត្ថខេត្តចំនួន4គ្រឿងព្រមទាំងបញ្ជាផ្ទាល់ដោយលោកវរៈស្នេហ៍ឯកស្រីយុរាដែលជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបើតាមលោកវរៈស្នេហ៍ឯកស្រីយុរាករណីអគ្គីភ័យនេះគឺបណ្ដាលមកពីទុស្សេខ្សែភ្លើងតែមិនបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិច្រើននោះទេព្រោះតែ អន្តរាគមន៍ទាន់ពេលវេលាសូមបញ្ជាក់ថាផ្ទះដែលត្រូវអគ្គីភ័យឆាបឆេះនេះគឺធ្វើអំពីថ្មក្រោមឈើលើមានម្ចាស់កម្មសិទ្ធិឈ្មោះឆែសុកប៊ុនធឿនភេទប្រុសអាយុ48ឆ្នាំ